สหการผลิตโดย MyCard Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទរកឃើញហើយម្ចាស់មកុដ Miss Universe Cambodia 2020បានទៅលើកញ្ញាសូមចូលរួមអបអរសាទរដល់កញ្ញារិទ្ធសារិតាមានអាយុ25ឆ្នាំបានក្លាយជាម្ចាស់មកុដ Miss Universe Cambodia 2020ដែលគេបានប្រົບធ្វើនៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍ 3 យ័នអស់ជាច្រើនសប្តាហ៍នឹងវាផ្ដាច់ព្រ័ត្រស្វែងរកម្ចាស់មកុដ Miss Universe Cambodia 2020ទើបតែបញ្ចប់ការពីថ្ងៃប្រហោះទី26ខែវិច្ឆិកាឆ្នាំ2020យប់មិញនេះដោយជោគជ័យក្រោយពីការប្រកួតត្រូវបានចាប់ផ្ដើមធ្វើឡើងអស់រយៈពេលជាច្រើនសប្ដាហ៍និងមានការជម្រុះអស់ជាច្រើនវគ្គសូមជម្រាបផងដែរថាកញ្ញារិទ្ធសារិតាពាក់ស្លាកលេខ18ត្រូវបានទស្សនិកជនមានការគាំទ្រជាខ្លាំងតាំងពីវគ្គដំបូងរហូតដល់វគ្គផ្ដាច់ព្រ័ត្រដោយគេមើលឃើញថាកញ្ញាទាំងស្អាតទាំងពូកែរួមទាំងសមត្ថភាពនិងភាពជឿជាក់ជាពិសេសកញ្ញាអាចនិយាយភាសាអង់គ្លេសបានយ៉ាងល្អកញ្ញាពិតជាស័ក្តិសមជាម្ចាស់មកុដមែនដែលក្រោយពីការប្រកាសលទ្ធផលម្ចាស់មកុដដឹងថាបានទៅលើកញ្ញារិទ្ធសារិតាភ្លាមធ្វើឲ្យទស្សនិកជនស្រែកហ៊ោចូលរួមអបអរសាទរដល់កញ្ញាពេញស្ទីបយោ My Class Film មានផ្ដល់សេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទដើម្បីងាយស្រួលក្នុងការតាមដានទស្សនានៅរាល់វីដេអូថ្មីៗសូមចុច Like Facebook Page និង Subscribe YouTube Channel CNG TV Cambodia